ងារចេញពីការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅខេត្តកំពង់ឆ្នាំងមកមើលខេត្តកំពង់ស្ពឺវិញម្ដងផ្លូវជនបទដែលស្ថាបនាស្ថិតនៅក្រោមក្របខ័ណ្ឌរបស់ក្រសួងអភិវឌ្ឍជនបទបានផ្ដល់អត្ថប្រយោជន៍យ៉ាងច្រើនជាពិសេសគឺការតបភ្ជាប់ទៅកាន់តំបន់ផ្សេងៗការសម្រួលការធ្វើដំណើរជូនដល់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននិងសាធារណជនទូទៅព្រមទាំងសម្រួលការដឹកជញ្ជូនកសិផលជាដើមអាយរ៉មអិនចន្ទារដ្ឋលេខាធិការតំណាងអាយរ៉មឆៃរតសែនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទនៅថ្ងៃ31ឧសភានេះបានដឹកនាំក្រុមការងារអន្តរក្រសួងចុះត្រួតពិនិត្យវិដំឡៃប្រកូលទទួលបញ្ចប់ជាស្ថាពរយៈពេលធានាសុពលភាពការងារស្ថាបនាផ្លូវក្រាលបេតុងចំនួន3ខ្សែសរុបប្រវែង1460ម៉ែត្រខ្សែទី1មានប្រវែង700ម៉ែត្រទទឹង5ម៉ែត្រខ្សែទី2និងខ្សែទី3សរុបប្រវែង760ម៉ែត្រទទឹង4ម៉ែត្រស្ថិតនៅក្នុងភូមិត្រពាំងឫស្សីឃុំសម្បូរភូមិរំដួលនិងភូមិថ្កូវក្នុងឃុំត្រពាំងគង់ស្រុកសំរោងទងខេត្តកំពង់ស្ពឺគម្រោងផ្លូវក្លឿននេះអាចរំបានឯកភាពនិងវិដំឡៃខ្ពស់ចំពោះការប្រឹងប្រែងអនុវត្តទៅតាមផែនការស្របតាមបទដ្ឋានបច្ចេកទេសបានត្រឹមត្រូវព្រោះផ្លូវមានសារៈសំខាន់ណាស់និងជាសរសៃឈាមនៃសេដ្ឋកិច្ចមិនថានៅជនបទទីប្រជុំជនឬក៏នៅទីក្រុងឡើយជុំវិញបញ្ហាហេដ្ឋារចនាសម្ព័ន្ធនេះដែរនៅក្នុងអាទី7នៃរដ្ឋសភារាជរដ្ឋាភិបាលនៅបន្តគាំទ្រដល់ការជួសជុលថែទាំផ្លូវស្ពាននិងផ្លូវជនបទព្រមទាំងការស្ដារស្រះនិងជីកស្រះអណ្ដូងទឹកដើម្បីទប់ទល់ការរាំងស្ងួតនិងទឹកជំនន់ជាដើមជុំវិញផ្លូវនេះដែរអាយដាមបានសំណូមពរដល់អាជ្ញាធរមូលដ្ឋានត្រូវសហការណែនាំបំផុសប្រជាជនឲ្យចូលរួមថែទាំផ្លូវនិងសំណង់ខាងលើដោយមានការយាមកាមយ៉ាងម៉ត់ចត់និងកុំឲ្យមានរថយន្តដឹកទំនិញលើចំណោតធ្វើចរាចរណ៍លើផ្លូវនេះធ្វើយ៉ាងណារក្សាគុណភាពផ្លូវឲ្យបានគង់វង្សយូរអង្វែងនិងចាត់ទុកផ្លូវនេះគឺជារបស់យើងគ្រប់គ្នា។